នាយរដ្ឋមន្ត្រីប្រទេសសហបុរីលោកលីសៀនឡុងបានប្រកាសអំពីរយៈពេលកាន់ទុកទូទាំងប្រទេសចាប់ពីថ្ងៃច័ន្ទទី21មីនាដល់ថ្ងៃអាទិត្យទី23មីនានៅក្នុងឱកាសនេះដែរដើម្បីជាការផ្តល់ការគោរពដល់លោកលីគាន់យូទង់ជាតិនៅគ្រប់ស្ថាប័នរបស់រដ្ឋាភិបាលក៏ត្រូវបានបង្ហូតពាក់កណ្តាលដងចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យចំពោះពិធីបុណ្យដំកល់សពជាឯកជនសម្រាប់ក្រុមគ្រួសារលោកលីគឺធ្វើឡើងចាប់ពីថ្
ពីថ្ងៃនេះនឹងបើទ្វារចំពោះតែក្រុមគ្រួសារមិត្តភ័ក្តិនិងបុគ្គលិកតែប៉ុណ្ណោះគិតមកទល់យប់ថ្ងៃច័ន្ទគេហដ្ឋានស្រីធម្មសិកស្ថិតនៅតំបន់អ៊ីស្តាណាបានបើកទ្វារទទួលមិត្តភ័ក្តិនិងក្រុមគ្រួសារជាង1000ពីរយនាក់ដែលបានមកគោរពវិញ្ញាណក្ខន្ធនាយករដ្ឋមន្ត្រីទី1របស់សង្ហបុរីលោកលីគាន់យូដែលបានផុតដង្ហើមកាលពីព្រលឹមថ្ងៃច័ន្ទ ចំណែកនៅជុំវិញប្រជាជាតិជាកោះដតូចមួយនេះវិញពិធីរំលឹកដល់វិញ្ញាណក្ខន្ធលោកលីត្រូវបានរៀបចំឡើងនៅក្នុងសហគមន៍ចំនួន15ដើម្បីអនុញ្ញាតឲ្យសាធារណជនសម្ដែងការគោរពចុងក្រោយរបស់ពួកគេចំពោះមេដឹកនាំដ៏អស្ចារ្យម្នាក់នេះតំណាងរាស្ត្រនៅសង្កាត់អាងមូគីយ៉ូដែលជាសង្កាត់មួយក្នុងចំណោមសហគមន៍ចំនួន15ដែលបានរៀបចំការរំលឹកវិញ្ញាណក្ខន្ធនោះបាននិយាយថាមកទល់ពេលនេះមនុស្សជាង600នាក់បាន មកតំបន់នេះចាប់តាំងពីតំបន់នេះបានបើកទទួលការរំលឹកដល់លោកលីតាំងពីម៉ោង10ព្រឹកថ្ងៃច័ន្ទលោកបន្តថាអ្នកខ្លះបានមកទីនេះតាំងពីព្រលឹមម៉ោង7កន្លះដើម្បីគោរពដល់លោកលីមុននឹងពួកគេចេញទៅធ្វើការឬក៏ទៅបរិភោគអាហារពេលព្រឹក រដ្ឋាភិបាលសង្ហបុរីនឹងរៀបចំឲ្យប្រជាជនទូទៅបានចូលគោរពវិញ្ញាណក្ខន្ធចំពោះលោកលីនៅឯវិមានរដ្ឋសភាដោយចាប់ផ្ដើមពីថ្ងៃពុធតទៅសពរបស់លោកលីនឹងត្រូវតម្កល់នៅឯវិមានរដ្ឋសភាពីថ្ងៃពុធរហូតដល់ថ្ងៃសៅរ៍ដើម្បីទទួលការគោរពពីសាធារណជនចាប់ពីម៉ោង10ព្រឹកដល់ម៉ោង8យប់ចំណែកយប់ពិសេសនៃការរំលឹកដល់លោកលីនឹងត្រូវធ្វើឡើងនៅយប់ថ្ងៃពុធចាប់ពីម៉ោង7យប់ទៅដោយរួមមានការថ្លែងអំពីការច
ដែលបានធ្វើដំណើរតស៊ូជាមួយលោកលីបន្ទាប់មកពិធីបូជាសពនឹងត្រូវធ្វើឡើងជាឯកជននៅឯឈិបនាឋានមណ្ឌល ដែលឡែកសៀវភៅរំលែកទុកត្រូវបានដាក់នៅខាងមុខទ្វារធំវិមានរដ្ឋាភិបាលអ៊ីស្តាណានិងនៅស្ថានទូតសង្ហបុរីនៅក្រៅប្រទេសចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យដើម្បីទទួលអ្នកដែលមានបំណងបង្ហាញការគោរពជាលើកចុងក្រោយចំពោះលោកលីក្រៅពីនេះសាធារណជនក៏អាចចូលរួមរំលែកទុកនិងរំលឹកដល់វិញ្ញាណក្ខន្ធលោកតាមរយៈគេហទំព័រផ្លូវការផងដែរ ក្រៅពីនេះសារមន្ត្រីជាតិសង្ហបុរីនិងក្រុមប្រឹក្សាគេដំណើរជាតិបានប្រកាសនៅថ្ងៃអង្គារនេះអំពីការរៀបចំពិព័រណ៍ចងចាំដល់លោកលីគាន់យូដែលចាប់ផ្ដើមពីថ្ងៃទី25ខែមិនិនាដល់ថ្ងៃទី26ខែមេសានៅឯសារមន្ត្រីជាតិសង្ហបុរីជាពិព័រណ៍បើកឲ្យចូលរួមដោយសេរីធ្វើឡើងដើម្បីបង្ហាញការគោរពនិងចងចាំដល់នាយករដ្ឋមន្ត្រីទី1នៃប្រទេសសង្ហបុរីពិព័រណ៍នេះរួមមានការតាំងបង្ហាញរូបថតនិងឯកសារសម្លេងព្រមទាំងរូបភាពស
ដែលបានទទួលមរណកាលកាលពីព្រលឹមថ្ងៃច័ន្ទនៅក្នុងអាយុ 61 ឆ្នាំគឺជាស្ថាបនិកនិងនាយករដ្ឋមន្ត្រីទី1នៃប្រទេសសិង្ហបុរីដែលបានដឹកនាំប្រទេសដ៏តូចគ្មានអ្វីសោះនេះតាំងពីក្រោយក្រររហូតដល់ក្លាយជាប្រទេសដែលមានភាពរុងរឿងជាងគេនៅអាស៊ីនិងល្អជាងបណ្ដាប្រទេសមួយចំនួននៅបច្ចុប្បន្នលោក